ចក្រមត្រៀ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 មគូទី5ដែលជាគូប្រកួតវគ្គផ្ដាច់ប្រតរបស់ម៉ារ៉ាតុនកម្ពុជានិងថៃទឹកទី1 round 1 round 1ទឹកទី1ក្រហមមាសរៈខៀវគុណតវ៉ាន់ណាครับគុណតវ៉ាន់ឈឺគុណតវ៉ាន់ครับអូខេ បាទកម្ពស់ប៉ុនគ្នាទេ បាទ ខុសគ្នាបន្តិចបន្តួច ណាអូខេមកយ៉ាងម៉េចវាសារៈដូចមិនតាន់តឡើយនៅទប់ទល់យ៉ាងម៉េចជើងរបស់សារៈវាយមកជង្គង់បហាសិនគុណតវ៉ាន់លើកបោះប្រឡោះក្លៀករបស់បាទលោកចូលមានសារៈវាយឆ្វេងស្ដាំវ៉ាន់ធូវ៉ាន់ធូជើងរបស់ខៀវជើងរបស់សារៈវាយកណ្ដៀតក្អមពីរដៃចូលពេញពេញវ៉ាន់ធូរបស់សារៈខៀវសងប្រឡោះមកវិញប្រយោលប្រយោលគេប្រើក្បាច់ហៅថាបាក់សីចាំក្រុងនៅឡើយមិនទាន់បើកឡើយជើងវាយចូលមួយទៀតបដៃរបស់ភាសារៈទៀតលោកទៀត មានតែ3ទឹកទេ បាទទៀតលោកមកជើងដៃសារៈវាយម្ដាយទៀតប្រឆាត់ប្រឆាត់ទៅលើមុខលោកវាយក្រោមម្ដាយទៀតអាយយផងស៊ីទឹកទី1យ៉ាងម៉េចសារៈលោកវាយក្រោមទៀតបាទលោកម្ដាយទៀតទៅលើកោបាទចាងមួយសងទៅលើសារៈវិញខៀវគុណតវ៉ាន់ជង្គង់របស់សារៈវាយចូលក្តៀនក្អមរបស់គុណតវ៉ាន់ទៀតអឺមកស៊ូជើងរបស់គុណតវ៉ាន់សងកីឡាករសារៈបិទបិទដែរចប់ទឹកទី ចប់ទឹក 1 ទី1 បាទរូប ណែទឹកចេញក្រៅ រូបភាពបានជូនមកហើយ គូទី5ដែលជាគូប្រកួតវគ្គផ្ដាច់ប្រតរបស់ម៉ារ៉ាតុនកម្ពុជានិងថៃទឹកទី2 round 2 បាទគូបាទគូផ្ដាច់ព្រាត់ម៉ារ៉ាតុនទឹកទី2ហើយរៀងមង្គលក្រហមមាសរៈមង្គលខៀវខុងតាវ៉ាន់បាទចាប់ដើមហើយអត់មានទុកពេលវេលាយូរទេការប្រកួតមានតែ3ទឹកតែប៉ុណ្ណោះបើមិនបញ្ចេញពេលហ្នឹងតើបញ្ចេញនៅពេលណាសារៈម៉ាត់ឆ្វេងតាវ៉ាន់ក៏មិននៅស្ងៀមដែរឆ្វេងពីសារៈបន្តសារៈដើរចូល តាវ៉ាន់ញល់ដៃស្ដាំលោតទាត់ក្រោមសារៈវាយលើចលោចលោពីតាវ៉ាន់ចលោទាត់ក្រោមសារៈទាត់វាយលើវិញវាយកែងម្ដាយអណាសារៈបាទតាវ៉ាន់ថាវាយបន្តទៀតមកខ្ញុំអត់ឈឺទេវែងបន្តសារៈក្រងក៏ដោយទៅណាទេវែងសារៈវែងទៀតសារៈល្អណាស់ បាទពេញពេញឆ្វេងទៀតឆ្វេងវ៉ាន់បាទដៅម៉ាស៊ីនហើយតាវ៉ាន់ចលោឆ្វេងទាត់មួយជើងរ៉ាក់កិច្ចផតឆ្វេងច្រាក់ត្រាំសងពីតាវ៉ាន់វិញផងដែរចលោចលោឲ្យពករចលោឲ្យតាវ៉ាន់ អាតារ៉ាក៏មិនអោយដែរឆ្វេងដល់ណាស់តាវ៉ាន់បត់ប្រសោតក៏មិនលើកគ្នាដែរឆ្វេងស្ដាំបាទសងទៅសងមកមួយដៃស្ដាំចូលពោះទឹកតាវ៉ាន់ទាត់ក្រោមសងលើពីស្រៈបាទពីរដៃផ្ទួនមិនជាបញ្ហាទាត់អញ្ញាកដាកលោកធីណារិទ្ធ បាទការប្រកួតជិតចប់ទឹកទី2ទៅហើយទាត់ស្ដាំមួយជើង ចប់ទឹកទីគូទី5ដែលជាគូប្រកួតវគ្គផ្ដាច់ប្រតម៉ារ៉ាតុនកម្ពុជាថៃទឹកទី3 round 3 បាទវគ្គទឹកទី3វាផ្ដាច់ប្រត់ទៅហើយវៀងមង្គលខមាសរៈនិងមង្គលខៀវของตะวันចាំមើលបាទរអិលរអិលមិនបញ្ហាទឹកប្រាក់នឹងពៀនកំពររងចាំហើយចាំមើល សារៈឬក៏តាវ៉ាន់ស្ដាំពីតាវ៉ាន់ពីសារៈសំទោសតាវ៉ាន់សងមួយយើងវិញមិនបញ្ហាកែងតាវ៉ាន់អាយ៉ាកែងសងវិញហេកែងវិញទៀតសងជើងក្រោមពីតាវ៉ាន់តាវ៉ាន់ទាត់ជើងមួយជើងទៀតអាចចូលឆ្វេងស្ដាំពីសារៈឆ្វេងស្ដាំសារៈតាវ៉ាន់ដើរចូលទាត់ស្ដាំមួយជើងកិច្ចផត ចឡូចឡូរកកន្លែងស៊ីតាវ៉ាន់ទាត់ក្រោមទាត់លើសងលើសងដៃពីសារៈវិញដែរបាទទាត់វាយក្បាលពួមពីសារៈតាមម្ដាយតាវ៉ាន់ បាទក្នុងនោះដែរសូមអរគុណលោកហែមដារិតបាទដែលលោកតែងតែឧបត្ថម្ភខ្ញុំក្នុងមួយខែ100ដុល្លារដើម្បីទិញថ្នាំបាទលេបព្រោះថាមានអាការៈជំងឺថ្លើមដែលគាត់ជួយក្នុងមួយខែ100ដុល្លារសូមអរគុណចំពោះទឹកចិត្តសប្បុរសរបស់លោកផងដែរបាទអរគុណបាទ តាវ៉ាន់ដើរចូលតាវ៉ាន់ដើរចូលអាម៉េចសារៈសងឆ្វេងដាំម្ដាយផុតកិច្ចផុតពីសារៈបាទរហ័សដែរសារៈមិនមែនឲ្យវាយស្រួលស្រួលឯណាតាវ៉ាន់ដើរចូលសារៈថយស្ដាំម្ដាយតាវ៉ាន់ចាំមើលធ្វើម៉េចបាទមាត់ឆ្វេងល្អណាស់ពីសារៈតាវ៉ាន់ចូលទាត់ជើងក្រោមមួយជើងឆ្វេងស្ដាំសារៈ ចិត្តចប់ទឹកទី3ដែរហើយ ចប់ទឹកទី ចប់ទឹកទី3 3នៅទឹកចេញក្រៅគូទី5ដែលជាគូប្រកួតវគ្គផ្ដាច់ប្រត់របស់ម៉ារ៉ាតុនកម្ពុជាថៃទឹកទី4 round 4 បាទក៏បាទក៏សុំ20ទោផងដែរបាទការប្រកួតគឺមាន5ទឹកមិនមែន3ទេបាទបាទមិនហើ កុស យ 2 នេះតារា 3 4 5 បាទ 6 7 ចូលមួយជើង 8 ទៅរួចទេទៅរួច បន្តការប្រកួត បាទទៅចប់បាត់ទៅហើយមានសារៈបាទដើមទឹកមិនទាន់បានពាក់កណ្ដាលផងបាទសោកស្ដាយផងសម្រាប់សារៈខំងើបមួយដងហើយតែលទ្ធផលដដែលបាទមិនអីទេចាញ់ជាបទពិសោធន៍បាទយើងរកឃើញហើយអ្នកដែលទទួលបានពាននិងទឹកប្រាក់គឺកីឡាករថៃខុងតាវ៉ាន់នេះឯង បាទសូមអញ្ជើញគោរពលោកអាយដាមបាទអនុប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជានិងជាគណៈកម្មការរៀបចំការប្រកួតសូមអញ្ជើញអាយដាមដើម្បីប្រគល់បាទ បាទ បាទ ឈ្នះដោយដួលមេសារៈសន្លប់ក្នុង ហើយ ទឹកទី ការទទួលពានមួយនិងទឹកប្រាក់ គោ បាទ លខៀវ 800ដុល្លា គង់ រ តាវ៉ាន់ឈ្នះបង្គោលក្រហមដោយលោកអញ្ញាកណាបញ្ចប់បង្គោលក្រហមនៅក្នុងទឹកទី4 បាទសូមគោរពអញ្ជើញអាយដាមនិនភិរមបានប្រគល់ពានហើយនិងទឹកប្រាក់ជូនទៅដល់កីឡាករគុណតាវ៉ាន់ដែលបានយកជ័យជំនះទៅលើកីឡាករកម្ពុជារបស់យើងបាទបាទហើយនឹងទឹកប្រាក់800រៀលបាទ800បាទ นาฬิกา